សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលោក William និយាយចំចំរឿងចាប់នាងខ្ទើយចំបៃខ្មៅដាក់គុកហើយក៏ផ្ដាំទៅមន្ត្រីសមត្ថកិច្ចទាំងនោះថាកុំភ្លេចចាប់អ្នកប្រព្រឹត្តបទល្មើសដែលខកបាទដែលខកចំបៃខ្មៅផងដែរបាទប្រិយមិត្តពិតជាបានដឹងហើយថាប្រហែលថ្ងៃនេះមានរឿងដ៏កក្រើកមួយដោយចំបៃខ្មៅដែលជាដែលគេស្គាល់ថានាងតែងតែចេញវីដេអូផ្សេងផ្សេងរិះគន់ចំពោះខ្មែរបាទជាច្រើនលើកច្រើនសារបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជួបអំពីព័ត៌មានមួយនេះសូមមេត្តាជួយ Subscribe និង Like Subscribe ឲ្យកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាចំណេះដឹងថ្មីៗមួយគេអំពី Channel ខ្ញុំបាទយោងទៅតាមគណនី Facebook មួយដែលមានឈ្មោះថា William Kai វត្តនាសាពងបានធ្វើការលើកឡើងនៅលើបណ្ដាសង្គម Facebook របស់ខ្លួនថាអ្នកត្រូវគេវាយនិយាយមិនគិតប្រើសិទ្ធិបញ្ចេញមតិហួសព្រំដែនប៉ះពាល់ដល់កិត្យានុភាពជាតិត្រូវប៉ូលីសចាប់ដាក់ដេកក្នុងទ្រុងហើយវាត្រឹមត្រូវណាស់ចុះអ្នកវាយគេហឹង្សាដោយចេតនាមនុស្សបានជាអ្នកទឹកគ្មានទោសនេះឬជាច្បាប់ខ្ញុំគាំទ្រឲ្យអនុវត្តច្បាប់ដោយសមភាពស្មើភាពតម្លាភាពដើម្បីធានានៅសង្គមកម្ពុជាមិនគាំទ្រអំពើហឹង្សានិយមសូមស្រាវជ្រាវមើលដើម្បីឈានទៅដល់នីការដាក់ទោសបាទហើយកុំភ្លេចមើលមាត្រាមួយចំនួនដូចជាមាត្រា217 228 299នៃក្រមព្រហ្មទណ្ឌរបស់ព្រះរាជាណាចក្រកម្ពុជាបាទប្រិយមិត្តពិតជាបានស្គាល់ហើយថាលោក William គឺជាបុគ្គលដ៏ល្បីមួយអ្នកបាទដែលលោកគឺជាសមាជិកនៃឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ឆ្នាំខ្ញុំបាទសូមអរគុណនិងសូមគោរពលា